នេះគេហៅស្ទឹងអីបងស្ពានកដោលគេហៅស្ពានកដោលអញ្ចឹងបាទមកបងប្អូនដូចត្រីបាទគេហៅស្ពានកដោលនេះហូរមកពីថៃវិញបងប្អូនហូរមកពីថៃវិញណាមើលបងប្អូនដូចត្រីត្រីល្អល្អបងប្អូនអើយនេះអត់ទៅដូចហុងដែរបងប្អូននេះហូរមកពីហាណោហូរមកចូលហុងនេះហេតែនឹកទៅមករកតែនេះបើសិនយើងលោកឯងខ្វះមកហូបហូបទេបងប្អូនទុំចាប់អូនចាប់អូដល់អូនត្រីអូយមកនេះប្រយ័ត្នសងខ្លួនឯងហែទៀតទៅដាក់ដាក់ទៅលោកអ៊ំគាត់ដួសម្ដងមកបី4ចោលទៀតបានបានបងប្អូនហើយធំដល់បងប្អូនស្ទឹងនេះបើកើតតឹងចូល30ម៉ែត្រជាងបងប្អូនចូល30ម៉ែត្រជាងហើយតឹងនេះបាក់បងប្អូនបាក់ដីមកខាងហូមកចឹងបងប្អូននេះហូមកវិញចូលហុងហុងទុបដល់ពេលទុបមិញនេះមកច្រោះដីទៅនេះហើយមកទៅយកទឹកគេយកទឹកគេដាក់សងខាងយកទឹកស្អាតគេណាខ្ញុំទៅវិញឥឡូវយើងមើលថ្ងៃខែឆ្នាំដែលគេធ្វើមើលបងប្អូនថ្ងៃទី16ខែ11ឆ្នាំគេដាក់77ឆ្នាំបានហ្នឹងមែនមែនទី16ខែ11ដ
ឲ្យកតុយចិត្ត7នឹងឆ្នាំមិនចឹងយឺតបានហូតណាតែខ្វៃខ្វៃអត់ព្រោះព្រោះនេះតែស្រីស្រីដួសបងប្អូនអត់មានប្រុសប្រុសដួសលេងមើលអមកដួសបានហូតតិចដួសបានទៀតឡើយនឹងបានទៀតបងប្អូននឹងបានទៀតអមកដួសបានហូតមើលត្រីរៀលត្រីសនឹងបងប្អូន